ខូចគុណភាពលួចនាំចូលតាមច្រករបៀងប្រមាណ 325 គីឡូក្រាមត្រូវបានមន្ត្រីជំនាញដុតកំទេចចោល មន្ត្រីស៊ើបអង្កេតសាខាកបបខេត្តកំពតកាលពីថ្ងៃទី 29 ខែសីហាឆ្នាំ 2023 បាននាំយករថយន្តមន្ទីរពិសោធន៍ចល័តផ្នែកម្ហូបអាហារសហការជាមួយសាខាកយនិងរដ្ឋកោខេត្តកំពតចុះត្រួតពិនិត្យ ទំនិញសាច់បង្កកដែលខាត់ចាប់បានកាលពីយប់ថ្ងៃទី 23 ខែសីហាឆ្នាំ 2023ដែលមានសរុបចំនួន9កញ្ចប់ស្មើនឹង323គីឡូក្រាមទំនិញទាំងនេះត្រូវបានឈ្មួញទុច្ចរិតលួចនាំចូលពីប្រទេសវៀតណាមតាមទូកនៃច្រករបៀងប្រែកចែកខេត្តកំពតយោងតាមលទ្ធផលនៃការត្រួតពិនិត្យមន្ត្រីជំនាញបញ្ជាក់ថាទំនិញសាច់បង្កកទាំងនោះគឺខូចគុណភាព នឹងបានសម្រេចមតិជាឯកច្ឆន្ទជាមួយមន្ត្រីនៃសាខាកយនិងរដ្ឋកោដុតកំទេចចោលនៅទំនិញទាំងនោះនៅតាមទីតាំងដីតារាយន្តហោះចាស់ក្នុងភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពតខេត្តកំពតដើម្បីការពារកុំឲ្យមានការចរាចរទំនិញខូចគុណភាពទាំងនោះនៅក្នុងទីផ្សារ គូបញ្ជាក់ផងដែរថាមន្ត្រីជំនាញបាននឹងកំពុងបន្តនីតិវិធីចំពោះឈ្មួញទុច្ចរិតនោះផងដែរស្របតាមច្បាប់ជាធរមាន